ខ្ញុំស្រែកស្បែកហើយចាប់ជនសង្ស័យដែលសម្លាប់កុមារាជាបុនហេងបានហើយ នៅព្រឹកថ្ងៃទី6ខែមេសាឆ្នាំ2021ករណីឃាតកម្មគិតទុកជាមុននៅដីលោកគ្មានលេខផ្លូវថៃហ្គើភូមិបងកាញ់មួយសង្កាត់ព្រែកឯកខណ្ឌច្បារអំពើកាលពីថ្ងៃទី31ខែ3ឆ្នាំ2021វេលាម៉ោង15:30នាទីល្ងាចកុមារាជនរងគ្រោះឈ្មោះជាប៊ុនហេងភេទប្រុសអាយុ10ឆ្នាំជាជនជាតិខ្មែរមុខរបរជាសិស្សស្នាក់នៅភូមិជ្រោយអំពិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពើ ជនសង្ស័យឈ្មោះអ៊ុនភីមុនភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរមុខរបរគ្មានស្នាក់នៅភូមិជ្រោយអំពិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពើហេតុការណ៍នេះមុនពេលកើតហេតុជនសង្ស័យនិងកុមារាជនរងគ្រោះត្រូវជាបងថ្លៃចដូន1ជិះម៉ូតូម៉ាក MSH ពណ៌សស្លាកលេខភ្នំពេញ1SJ8384ដូបគ្នាចេញពីវត្តជ្រោយអំពិលទៅញ៉ាំប្រហិតពេលជិះតាមផ្លូវកុមារាជនរងគ្រោះយក ដៃវីក្បាលជនសង្ស័យលេងរួចជនសង្ស័យប្រាប់ថាកុំវីព្រោះដំណំរួចក៏ជិះទៅមុខបន្តទៀតកុមារារងគ្រោះបានវីក្បាលជនសង្ស័យលេងម្ដងទៀតធ្វើឲ្យជនសង្ស័យខឹងក៏រៀបគម្រោងយកកុមារាជនរងគ្រោះទៅសម្រាប់ចោលតែម្ដងហើយក៏កុហកកុមារាជនរងគ្រោះថាចុះទៅដកក្រអៅឈូកហូបរួចជិះជួលក្នុងដីលូចំណុចកាត់ហេតុជនសង្ស័យបានវីកុមារារងគ្រោះមួយដៃចំស្គៀម ខាងស្ដាំនឹងវាចំមុខមួយដៃទៀតដួលផ្កាប់ទៅលើដីមានទឹកតិចៗបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុរួចជនសង្ស័យជិះម៉ូតូគេចខ្លួនត្រឡប់ទៅផ្ទះវិញរហូតដល់ថ្ងៃទី2ខែមេសាឆ្នាំ2021វេលាម៉ោង10:30នាទីព្រឹកប្រជាពលរដ្ឋឃើញសាកសពកុមារាជនរងគ្រោះនៅចំណុចកើតហេតុក៏បានរាយការណ៍ប្រាប់សមត្ថកិច្ចបន្ទាប់មកការិយាល័យបច្ចេកទេសវិទ្យាសាស្ត្រ អង្គការ CPU និងអង្គការបណ្ឌិតទួនសុវណ្ណរតគ្រូពេទ្យក៏សពវិច័យរីទ្រីប្រំពេញចុះមកត្រួតពិនិត្យកន្លែងកើតហេតុនិងពិនិត្យសាកសពឃើញតាមរហែកសន្ទះអញ្ចាញធ្មេញខាងមុខនិងបាក់ធ្មេញខាងក្រោមទាំងសងខាងសូមបញ្ជាក់ផងដែរថាកុមាររងគ្រោះស្លាប់ដោយសារប៉ះទង្គិចផ្ទៃមុខធ្ងន់ធ្ងរលុះដល់ថ្ងៃទី6ខែមេសាឆ្នាំ2021វេលាម៉ោង11:30នាទីសមត្ថកិច្ចខណ្ឌច្បារអំពើសហការជាមួយកងកម្លាំងការិយាល័យប្រមត្តនកម្រិតធ្